បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកបន្តវីដេអូយើងបន្តទៀតដែលយើងវីដេអូមុនទៅតាមពីការផុស new ផុសទៅលើផ្ទាំងខាងមុខនៃ WordPress របស់យើងឥឡូវយើងចូលទៅមើលបន្តទៀតដែលយើងចូលទៅក្នុង admin បាទឥឡូវយើងចូលទៅក្នុង admin យើងត្រូវវាយមិនកាលពីវីដេអូមុនគឺយើងត្រូវវាយ wp .clear admin enter ឥឡូវខ្ញុំវាយថា wp .clear ហើយ admin enter មកបាទឥឡូវវាចូលទៅដល់ផ្ទាំងខាងមុខហើយបាទឥឡូវយើងចង់កែកាលពីវីដេអូមុនយើងបានបង្កើត new post នេះឥឡូវយើងឧទាហរណ៍យើងបង្កើត category ថ្មីបាទឥឡូវយើងបង្កើត category ថ្មីបាទឥឡូវឧទាហរណ៍ថា category យើងឈ្មោះអីឧទាហរណ៍ខ្ញុំដាក់ថាC program ខ្ញុំដាក់ថា C program បាទត្រង់កន្លែងនេះมันអីទេយើងដាក់ក្បាលអត់ក្បាលដែរយើងបង្កើតតែឈ្មោះ category ផងយើងមកហើយនឹងខាងអស់នេះគឺយើងអត់មានការអីច្រើនត្រង់ description យើងដាក់ក្បាលអត់ក្បាលដែរឥឡូវខ្ញុំឧទាហរណ៍ខ្ញុំបង្កើតឈ្មោះប៉ុណ្ណឹងហើយខ្ញុំ add new category បាទអញ្ចឹង category ផងយើងឈ្មោះមានឈ្មោះថា C program ឧទាហរណ៍ថាខ្ញុំបង្កើតមួយទៀតឈ្មោះថា vb.net vb.net បាទឧទាហរណ៍អញ្ចឹងហើយខ្ញុំ save វាមកបាទអញ្ចឹងយើងបាន category មួយទៀតឈ្មោះថា vb.net ហើយនឹង C program បាទឥឡូវយើងបានប៉ុណ្ណឹងហើយឧទាហរណ៍ថាយើងទៅខាងមុខផ្ទាំងនៃ WordPress ផងយើងមិនបាច់ចង់ចូល admin ពីរដងយើងម៉ៅស្ដាំហើយយក open link new tab មកដើម្បីកុំឲ្យចេញចូលបាទឥឡូវយើងឃើញថាយើងមាន category 2ទៀតបន្ថែមពី category ចាស់ផងគេគឺ category ឈ្មោះថាអូខេឯណាចា vb.net ហើយហ្នឹង C program តែឥឡូវវាអត់ឃើញយើងទៅមើលម្ដងទៀតមិនអត់វាអត់ឃើញមិនវាអត់ចេញបាទវាអត់ចេញដោយសារអីដោយសារតែយើងអត់ទាន់មាន article ឥឡូវយើងទៅបង្កើតarticle មួយទៅឲ្យ C program បាទឥឡូវយើងចូលទៅកាន់ post ហើយយើងយក add new post បានទេនេះអូបាទឧទាហរណ៍ខ្ញុំ copy អត្ថបទនឹងដដែលយកមកគឺមានអីបាទប៉ុណ្ណឹងមកហើយយើងដាក់ read more អីចឹងទៅហើយយើងដាក់ឧទាហរណ៍ខ្ញុំដាក់ចំណងជើងប្រវែងនេះចាកុំឲ្យចំណងជើងដូចមុនដែរបាទបានប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំជ្រើសរើស category ឧទាហរណ៍ខ្ញុំចង់ដាក់ត្រង់ C program អញ្ចឹងខ្ញុំ click លើ C program ទៅ click លើវាទៅហើយ public បាទឥឡូវយើងទៅrefresh ម្ដងទៀតតើវាមានចេញ C program នៅផ្ទាំងខាងនេះអត់បាទអញ្ចឹងវាចេញពាក្យថា C program មុនហ្នឹងវាអត់មានទេដោយសារតែយើងអត់មាន new article ឲ្យវាអត់មាន article គឺវាអត់បង្ហាញខ្លួនទេតើយើងមាន article ឲ្យវាទៅវាបង្ហាញខ្លួនឥឡូវយើងចុចត្រង់កន្លែង C program អញ្ចឹងយើងឃើញទិន្នន័យដែលយើងបានបញ្ចូលមិញគឺនេះយើងឲ្យឈ្មោះចំណងជើងវាបែបនេះយើងដាក់ read more ត្រង់កន្លែងនេះឲ្យចុច read more ទៅឲ្យបន្ថែមទិន្នន័យចូលមកបាទអញ្ចឹងការបន្ថែម category គឺគេធ្វើបែបហ្នឹងបាទសូមអរគុណច្រើនសម្រាប់ទស្សនា